Hello, ទៅសួរបងប្អូន Okay, អរគុណเดี๋ยวจัดการไอ้จับจับน้องจับเลยจัดการตัวละชอบได้นะลาบูดนะลาบูดกี่โลจำกูช่วยอะไรฮัลโหลหัดอยู่กูใส่ดองเชิงสำหรับเอ็กซ์ไซส์นี้บองโป้คือประมุ่ยเซตโฟกัสตะเลอกูดให้นังตะเกียกกอดกันกราวตะออกอย่าจ้องตอนแปะบอลจมูกนังกับเพลย์บุกนังกับเพลย์กราวสลังให้สนใจពាក់ព័ន្ធជាមួយនឹងគូខាងក្រោយនឹងតកៀកអញ្ចឹងបងប្អូនតាមដានអ្នកគ្នាហើយការលេងនេះគឺលក្ខមួយជ្រៅលក្ខមួយរាក់អូខេជួយមើលតិចជួយមើលទប់ឆ្វេងស្ដាំទប់ទប់ទប់ខ្លួនអូចិត្តមកខេនេះអីមកកោមកហាត់ដល់អស់គ្នាបងប្អូនមកហាត់ដល់អស់គ្នាវត្តមកហាត់ដល់អស់គ្នាវត្ត
មកដល់ពេលដល់វេលាណាដល់ពេលដល់ពេលវេលាឲ្យយើងហៅថាទុកទុកពេលវេលាចោលទៀតគឺត្រូវចាប់ដើមហាត់ប្រាណអូខេសៀចូលមួយអូខេក្មោយនេះអុយទៅទៅដាក់គេអត់អីដាក់ប៉ុណ្ណឹងក៏បានដែរបងវាយដាក់នេះវិញចូលនេះទៀតនៅនៅ3សេតទៀតបង2ខែហាត់12ខែទេព្រោះឫសាពេលនេះគឺមានពេល12ខែអញ្ចឹងបងប្អូនតាមដានអស់គ្នាហើយបងក៏បងគាត់ហាត់ពីរពេលហើយនេះព្រឹកមិញមួយពេលឥឡូវមួយពេលទៀតពីរពេលហើយមើលស្មាមើលដៃបងមើលក្នុងមើលស្មាមើលដៃគាត់យឺមើលក្នុងនេះអបិយឹងមានរេមានរេនេះមើលវិញយឹងហាត់បានប្រហែល10ដងរៀងមកវិញអស់ហើយដល់បន្ទាប់មកជើងជើងបងជើងលេងបីបាច់ខ្លួនបន្ទាប់មកបងអង្វងដល់ទៀតចាំ
ត្រូវធ្វើបានអបងដែរគឺមានស្រួលប៉ុន្តែដល់យើងជឿយឹមទៀតបងប្អូនផ្ដល់កម្លាំងចិត្តគាត់ម្នាក់មួយផងនិយាយចំសៀម្នាក់មួយផងដើម្បីចែកចម្លែកបងប្អូនខ្មែរយើងទាំងអស់គ្នាជាមួយនឹងគេហៅថាសុខភាពតកតងទៅលើសុខភាពនិងទាំងកម្លាំងកាយមួយមួនថ្ងៃនេះជួបបងប្អូនជើងហាន់អស់សំសេះពីរងឯងបងនេះមកយើងផាត់ឲ្យប្រហែលណាខ្ញុំផាត់ឲ្យខ្ញុំផាត់ឲ្យដល់ថាស្គីអីអកអកអីអីអូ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 ចូលពីសេតទៀតអូខេតាមសេតតាមខាប់តាមខាន់ជួយសេតYeah.
សេតទៀតប្រហែលក្បាច់មិញស៊ូពើអាប្រហែលសេតមិញហ្នឹងបាទជុំតែទៅនៅជុំឆ្កែអត់អីទេមិញជុំឆ្កែអានឹងប្រឹងអញ្ចឹងមិនគ្រូប្រាប់ហ្នឹងគឺយើងត្រូវតាមវាខ្សែមិនខ្សែលើកមកយកដល់ពេលនេះខាត់ទៅជើងមកជើងគ្រូខាត់ចោលណៃគ្រូអាចជាអូជិតអស់ថ្មមែនទេផៅបែកអស់ថ្មOkay.
tiết. นี่คือครึ่งจะโบกันนะหัดจึงไงที่ไงที่มวยหัดจึงไงที่กินđemជាស្រ័យបងប្អូនដែលសារទូសាខ្ញុំអស់ថ្មហើយដែលជួយខ្ញុំសូមចាប់អាឡៃត្រឹមប៉ុណ្ណឹងហើយអរគុណសុខលោកថារកការតាមដានតាមដានរបស់ខ្ញុំជាពិសេសតាមដានសកម្មភាពហាត់ប្រាណដើម្បីសុខភាពនេះអរគុណមែនតើខ្ញុំលើកទឹកចិត្តឲ្យបងប្អូនឲ្យបណ្ដាអ្នកគាំទ្រខ្ញុំទាំងអស់ចាប់អារម្មណ៍ទៅលើសុខភាពជាពិសេសគឺការហាត់ប្រាណទឹកច្រើនយើងចំណាយពេល10នាទី20នាទីមួយម៉ោងក៏បាន
ធ្វើឲ្យមានការហាត់ប្រាណបែកញើសទុកសុខភាពយើងល្អទាំងអស់គ្នាអរគុណសូមចាប់ការឡាយទៅប៉ុណ្ណេះ